Learning English with Mickey English ជំរាបសួរបងប្អូនប្រិយមិត្ត Mickey English ទាំងអស់គ្នានៅថ្ងៃនេះយើងនឹងរៀនវេយ្យាករណ៍បន្តិចចាតើតើសព្វនាមចង្អុលគឺមាន this មាន that មាន those មាន this ចាសម្រាប់មេរៀនទី2គឺមេរៀនអាហារសមុទ្រហ្នឹងយើងបានសួរសំណួរថា what are these what is this ចាអញ្ចឹងឥឡូវហ្នឹងយើងមកមើលពីការប្រើប្រាស់វាថាតើពាក្យសំណួរចាពាក្យសំណួរពាក្យចង្អុលបង្ហាញទាំងនោះគឺគេប្រើតែគេប្រើដូចម្ដេចចាដើម្បីកុំឲ្យខាត់ពេលយូរសូមចូលរួមសិក្សាជាមួយនឹងនាងខ្ញុំដូចតទៅអូខេអញ្ចឹងមុននឹងយើងចូលទៅដល់ឲ្យស៊ីជម្រៅចាយើងមុននឹងយើងចូលទៅដល់ការប្រើប្រាស់វាយើងសួរថាតើដូចម្ដេចដែលហៅថាសព្វនាមចង្អុលសព្វនាមចង្អុលអង់គ្លេសគឺ Demonstrative Pronouns ចាសព្វនាមចង្អុលគឺជាសព្វនាមដែលចង្អុលបង្ហាញពីមនុស្សសត្វវត្ថុរុក្ខជាតិចាទីកន្លែងលក្ខចាអាហ្នឹងគេហៅថាសព្វនាមចង្អុលអញ្ចឹងនៅក្នុងភាសាអង់គ្លេសសព្វនាមចង្អុលគឺមានចំនួន4ចាមាន this មាន that មាន this ហើយនិង those យើងក៏លេចមើលទៅលើឯកវចនៈចា this ហើយនិង that ហ្នឹងគឺវាជាឯកវចនៈចាបកប្រែថានេះបកប្រែថានេះសម្រាប់ទីចិត្តប្រើសម្រាប់ទីចិត្តហើយវាជាសព្វនាមចង្អុលសម្រាប់ទីចិត្តចា this សម្រាប់ទីចិត្តហើយ that ហ្នឹងគឺសម្រាប់ទីឆ្ងាយចង្អុលបង្ហាញទីឆ្ងាយឧទាហរណ៍ចា this is a boy នេះគឺជាក្មេងប្រុសមួយក្មេងប្រុសម្នាក់នេះគឺជាក្មេងប្រុសម្នាក់ចាគឺសម្រាប់ទីចិត្តចា this is a pen នេះគឺជាប៊ិចមួយ this is a book នេះគឺជាសៀវភៅមួយក្បាលចាអញ្ចឹងនៅពេលដែលវត្ថុនោះនៅឆ្ងាយចាំមើលយើងឃើញក្មេងប្រុសនោះនៅឆ្ងាយវិញ that is a boy នោះគឺជាក្មេងប្រុសចា that is a dog នោះគឺជាឆ្កែមួយក្បាលចា that is a pen នោះគឺជាប៊ិចមួយ that is a book នោះគឺជាសៀវភៅមួយចាអញ្ចឹងច្បាស់នៅអំពីការប្រើប្រាស់ this ហើយនិង that សម្រាប់ this សម្រាប់ចង្អុលទីចិត្តចាឯកវចនៈហើយ that សម្រាប់ចង្អុលទីឆ្ងាយរបស់ដែលនៅឆ្ងាយគឺឯកវចនៈដែរចាអញ្ចឹង this ហ្នឹងគឺសម្រាប់ចង្អុលនៅវត្ថុដែលនៅចិត្តរបស់ដែលនៅចិត្តតែវាជាពហុវចនៈចាវាជា plural ហើយ those សម្រាប់ចង្អុលនៅវត្ថុដែលនៅឆ្ងាយហើយវាជាពហុវចនៈវាជា plural ចា plural ឧទាហរណ៍យើងកលេចទៅមើលឧទាហរណ៍ these are flowers បកប្រែថាទាំងនេះ these គឺទាំងនេះគឺជាផ្កាចា those are flowers ទាំងនោះចាយើងចោលទីឆ្ងាយទាំងនោះគឺជាផ្កាចា these are sweets ទាំងនេះគឺជាមឹកចា those are sweets ទាំងនោះគឺជាមឹក these are fruit ចា fruit ហ្នឹងផ្លែឈើដែលយើងរៀននៅមេរៀនទី1ហ្នឹងចា those are fruits ទាំងនោះគឺជាផ្លែឈើចា these are fruits ទាំងនេះគឺជាផ្លែឈើ those are fruits ទាំងនោះគឺជាផ្លែឈើចាយើងចូលដល់ទម្រង់បដិសេធចា this is a watch នេះគឺជានាឡិកាដៃ this is not a watch វានេះមិនមែនជានាឡិកាដៃទេ this is not a watch នេះមិនមែនជានាឡិកាដៃទេ is not ហ្នឹងជាបដិសេធហ្នឹងយើងបូកជាមួយនឹងពាក្យថា not មានន័យថាមិនឬមួយក៏ទេហើយបើសិនជាវាជាគេហៅថា short form ហ្នឹងគឺទម្រង់កាត់ចាទម្រង់កាត់របស់ is not គឺ isn't យើងអាចនិយាយបានថា this is not ឬមួយក៏ this isn't a watch វាស្មើនឹង this is not these are pencil cases ទាំងនេះគឺជាប៊ិចដាក់ខ្មៅដៃដាក់កាបូបដាក់ខ្មៅដៃកាបូបដាក់ប៊ិចទាំងនេះគឺជាកាបូបដាក់ប៊ិច
These are not pencil cases. These are not pencil cases. ទាំងនេះមិនមែនជាកាបូបដាក់ប៊ិច That is TV. នោះគឺជាទូរទស្សន៍ That is not TV. នោះមិនមែនជាទូរទស្សន៍យើងមើលស្របទៀតទម្រង់ស្របជាពហុវចនៈម្ដង Those are pictures ទាំងនោះគឺជារូបភាព Those are not pictures ទាំងនោះមិនមែនជារូបភាពឬមួយក៏ Those aren't picture ទាំងនោះមិនមែនជារូបភាព Question form ចាយើងចូលដល់ទម្រង់សំណួរគឺយើងយក verb to be មកដាក់ខាងមុខចា Is this a watch តើនេះគឺជានាឡិកាដៃមួយឬតែពេលយើងឆ្លើយវាបើសិនជាមិនមែនយើងឆ្លើយថា no តែបើសិនជាមែនយើងឆ្លើយថា yes ក្នុងករណីនេះវាមិនមែនជានាឡិកាដៃទេអញ្ចឹងយើងនិយាយថា no this is not a watch ឬមួយក៏ no this isn't a watch អូខេឧទាហរណ៍មួយទៀត singular ពាក្យ that នោះបកប្រែថានោះចាវាជាឯកវចនៈ is that a pen នោះអានោះជាប៊ិចឬបើសិនជាវាជាប៊ិចមែនយើងឆ្លើយថា yes that is a pen ចាមួយក៏បាតនោះអានោះជាប៊ិចចាអូខេបើសិនជាមិនមែនបើសិនជាមែនយើងថា yes that is a pen ឬមួយក៏ no បើសិនជាវាមិនមែនជាប៊ិចទេយើងអាចនិយាយថា no that is not a pen វាជាអីគេឧទាហរណ៍វាជាខ្មៅដៃអូខេ no that is not a pen that is a pencil យើងចូលដល់ទម្រង់សំណួររបស់ពាក្យ this ប្រែថាទាំងនេះជាពហុវចនៈសម្រាប់ទីចិត្តចា Are these girls តើទាំងនេះគឺជាក្មេងស្រីឬបើជាក្មេងស្រីមែនយើងឆ្លើយថា yes these are girls ចាឬមួយក៏បាទទាំងនេះគឺជាក្មេងស្រី Are those hotels តើទាំងនោះគឺជាសណ្ឋាគារឬ No those are not hotels ទេទាំងនោះវាមិនមែនជាសណ្ឋាគារទេ Those are restaurants ទាំងនោះគឺជាភោជនីយដ្ឋានជាច្រើនចាកាលណា SS ហ្នឹងវាជាពហុវចនៈប្រែថាច្រើនចាយើងសង្ឃឹមថាយល់ទាំងអស់គ្នាណាបើសិនជាមានសំណួរអីចាសូមសួរនៅខាង comment ខាងក្រោមមកដាក់ comment មកសួរចាអញ្ចឹងនាងខ្ញុំសង្ឃឹមថាបងប្អូនបានយល់ច្បាស់អំពីការប្រើប្រាស់នៅសព្វនាមចង្អុលសម្រាប់ទីចិត្តមាន this មាន that ជាឯកវចនៈនិងសព្វនាមចង្អុលសម្រាប់ទីឆ្ងាយមាន this ហើយនិង those វាជាពហុវចនៈចាអញ្ចឹងយើងចូលដល់លំហាត់អូខេឥឡូវយើងឃើញសៀវភៅមួយក្បាលចាអញ្ចឹងបងប្អូនសួរសំណួរមកថាតើនេះជាអ្វីចាតើនេះជាអ្វីសួរមកហើយឆ្លើយនេះគឺជាសៀវភៅបងប្អូនឃើញសៀវភៅនេះគឺជាសៀវភៅអានេះសម្រាប់ទីចិត្តអញ្ចឹងទីឆ្ងាយចាតើនោះគឺជាអ្វីអញ្ចឹងឆ្លើយមកថានោះគឺជាចាដាក់មកវាជាអីចាតាមរយៈមេរៀនយើងដែលបានរៀនកន្លងមកខ្ញុំសង្ឃឹមថាបងប្អូននឹងអាចធ្វើលំហាត់នេះហើយខ្ញុំនឹង check មើលថាតើយើងធ្វើនឹងត្រឹមត្រូវឬមួយក៏អត់ហើយកុំភ្លេចដាក់ឈ្មោះផងចាពេលធ្វើនឹងដាក់ឈ្មោះនៅខាងក្រោមផងនៅចម្លើយរបស់យើងនឹងដាក់ឈ្មោះមកហើយដាក់ចម្លើយរបស់យើងមកចាអញ្ចឹងសម្រាប់មេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងចាយើងគ្រាន់តែបានដឹងច្បាស់អំពីការប្រើប្រាស់នៅសព្វនាមចង្អុលនេះចានេះ this that នេះហើយនឹង those ចាទាំងនោះចាអញ្ចឹង
ខ្ញុំសូមអរគុណច្រើនចាសម្រាប់ពេលវេលាដ៏មានតម្លៃហើយនឹងបងប្អូនទាំងអស់ដែលបានសិក្សាជាមួយនឹងនាងខ្ញុំតាំងពីដើមរហូតមកដល់ចប់ចាសូមអរគុណយើងសន្យាថានឹងជួបគ្នានៅមេរៀនក្រោយទៀត Thank you so much for listening and studying with our channel Mickey English and we promise to be back soon in the next lessons. Thank you so much. Learning English with Mickey English.